សួស្ដីគុំជពពរវគ្គសិក្សាក្រៃលីជាមួយខ្ញុំបាទរាវិនហើយនៅក្នុងមេរៀននេះខ្ញុំបានបង្ហាញលក្ខណៈអំពីរបៀបនៃការដោនឡូតសាប់ টাই តលមកដាក់បង្ហាញជាមួយនឹងខ្សែភាពយន្តដែលលោកអ្នកបានដោនឡូតចូលមកទស្សនាអញ្ចឹងនៅទីនេះខ្ញុំមានខ្សែភាពយន្តមួយដែលមានចំណងជើងថា I am number 4នៅទីនេះដូចនេះខ្ញុំត្រូវទៅរកសាប់ টাই តលនៃខ្សែភាពយន្តនេះដើម្បីមកដាក់បង្ហាញជាមួយនឹង អរគុណពី viewer នៅពេលដែលខ្ញុំទស្សនាអញ្ចឹងដើម្បីស្វែងរកបាទយើងត្រូវតែចូលទៅលើអ៊ីនធឺណិតដើម្បីរករកនូវអឺដោនឡូតវាមកអញ្ចឹងដូចនេះដើម្បីដោនឡូតនៅ subtitle បាទនោះតើយើងដឹងនៅ website ដែលបានផ្ដល់នៅ subtitle ឲ្យយើងដោនឡូតអញ្ចឹងរាល់ website ទី1ទី1គឺវាមានច្រើនក៏ប៉ុន្តែដោយសារតែនិយាយនេះខ្ញុំបានស្ក roll website រួចនិយាយ តើហើយនោះអញ្ចឹងលោកអ្នកក៏អាចចូលទៅកាន់ website របស់ខ្ញុំតែខ្ញុំស្គាល់នេះផងដែរហើយបើសិនជាលោកអ្នកមួយចំនួនដែលពុំទាន់បានស្គាល់ឬក៏ដឹងទេលោកអ្នកអាចចូលទៅ Google ដើម្បីទៅស្វែងរកនៅសាធារណទាំងនោះដោយលោកអ្នកគ្រាន់តែវាយキー word ថា download មានថាយើងវាយពាក្យ download រួចហើយយើងដាក់ពាក្យអឺ ខ្សែឈ្មោះនៅខ្សែភាពយន្តរបស់យើងនោះរួចហើយយពាកថាតែវីដេអូបន្តគឺសាប់ টাই តលតែប្រព័ន្ធនោះលោកអ្នកនឹងខ្ញុំសូមចុចស្វែងយកតាមរយៈ Google មើលលោកអ្នកនឹងធ្វើមាន website ជឿនតែផ្ដាល់នៅសាប់ টাই តលឲ្យយក download ដូច្នេះយកគឺថាមាន website ជឿនមែនទេសំបីតែបើសិនតែយើងមើលលទ្ធផលនៃ website ទាំងនោះគឺមានរហូតដល់3លាន290000 website អញ្ចឹងគឺឆ្លានមែនតើយើងរាប់មិនអស់ទេគឺឆ្លានពេកហើយអញ្ចឹងមាន website ឆ្លានពេកអញ្ចឹងតើ website មួយណាជា website ល្អជាងគេតើ website មួយណាដែលគួរទុកចិត្តជាងគេថាជា website ដែលអាចផ្ដល់នៅ subtitle ឲ្យយើងបានយ៉ាងល្អអញ្ចឹងនៅទីនេះមាន website តែប៉ុន្មានទេដែលស្ថិតនៅនៅទីនេះមានថាបើសិនជាលោកអ្នកស្វែងរកតាមរយៈ Google website ដែលចេញមកផ្ទាំងនៅដំបូងគេ page ទី1នេះ គឺជា website ដែលល្អនឹងពេញយមជាគុម្ពផុតដែលអ្នកចូលទៅកាន់ទស្សនាផលឬក៏ដោនឡូតយក subtitle ផលនោះគឺមានច្រើនអញ្ចឹងគឺពេញយមហើយនឹងមានន័យថាអាចទុកចិត្តបានអញ្ចឹងដោយសារនៅទីនេះខ្ញុំបានປັບປຸງនៅ website Google ដើម្បីចូលទៅកាន់ subtitle ក្នុងការដោនឡូតយកមកដាក់បង្ហាញនៅលើខ្សែទិយនរបស់ខ្ញុំទេជាងខ្ញុំសូមປັບປຸງ website ដែលខ្ញុំបានស្គាល់គឺ open subtitle .org មានថា .ox ដូច្នេះខ្ញុំសូមចូលទៅតាមនៅ website ផ្ទាល់តែម្ដងហើយនិយាយនៅពេលដែលលោកអ្នកចូលទៅតាម website ព្រៀមគឺគេមានកន្លែងឲ្យយើង search ដូចគ្នាប៉ុន្តែក្នុង search នៅទីនេះគឺ search អឺតែខ្សែភ្ញៀវដែលយើងត្រូវការឬក៏ដែលមាននៅក្នុង website នេះតែប៉ុណ្ណោះចំពោះខ្សែភ្ញៀវមួយចំនួនគឺពុំមានផ្ដាល់តាមរយៈ website នេះទេ ហើយ netlify ខ្ញុំសូមមកឈ្មោះរឿងរបស់យើង lang វិញក្នុងការចូលទៅរកនៅ search title អញ្ចឹងនៅពេលដែលខ្ញុំបាយពាក្យនឹងហើយខ្ញុំចុចពាក្យថា search នៅពេលដែលយើងចុច search ភ្លាមវានឹងបង្ហាញខ្សែប្រយោគជាច្រើនដែលមានន័យថាមានពាក្យបិច្ចសរៀងស្តៀងដូចជា number 23អញ្ចឹងវាសរៀងស្តៀងគ្នាអញ្ចឹងយើង scroll ទៅរកពាក្យបច្ចមនៅខ្សែប្រយោគរបស់ YouTube តែម្ដងគឺ I <laughs> am number 4 request ជំជុចលើវាមកដើម្បីឲ្យវាបង្ហាញលទ្ធផលនៅ subtitle ដែលមានអញ្ចឹងនៅពេលនេះវាបង្ហាញជាច្រើនមែនតើ subtitle គឺមានន័យថាអឺ nickname subtitle នេះក៏ subtitle នេះក៏ subtitle ចំនួន subtitle មួយណាសម្រាប់យើងអញ្ចឹងយើងឃើញនៅទីនេះមានគេដាក់រូបទងជាតិនីមួយៗអញ្ចឹងរូបទងជាតិនីមួយៗគឺបង្ហាញនៅភាសារបស់ប្រទេសនីមួយៗបើសិនជាលោកអ្នកឃើញភាសាទងជាតិស្មាតបែបនេះមានន័យថា Eh subtitle ន yes, េ to to ះគ e ឺជា subtitle ភាសាអេស you know ្ប៉ាញទេអញ្ចឹងគោលបំណងរបស់យើងគឺចង់ស្វែងរកនៅ subtitle ជាភាសាអង់គ្លេសអញ្ចឹងយើងចូលទៅរកពាក្យសំទុះមិនមែនពាក្យទេគឺរូបសញ្ញាទង់ជាតិនៃប្រទេសអង់គ្លេសគឺមិនមែនប្រទេសទេគឺចក្រភពអង់គ្លេសអញ្ចឹងបើសិនជាយើងរកហើយយើងអាចចុចទៅធ្វើให้ download យើងយកវាមក ដាក់ជាមួយនឹងខ្សែពីយូនរបស់យើងតែនៅទីនេះដោយសារតែវាច្រើនពេកអញ្ចឹងធ្វើម៉េចដើម្បីឲ្យមានភាពងាយស្រួលនិងបង្កើនល្បឿនក្នុងការទៅដោនឡូតនៅសតៃថរបស់យើងអញ្ចឹងវិធីងាយមួយទៀតគឺមានន័យថាយើងទៅមើលនៅខ្សែពីយូនរបស់យើងហើយយើងដោនឡូតមកសិនឧទាហរណ៍ថានៅទីនេះខ្ញុំបានដោនឡូតមកហើយគេដាក់ចំណងជើងនៃរឿងរបស់ខ្ញុំឲ្យរួចហើយគេដាក់ថា DVD rip xvid device អញ្ចឹងយើងចូលទៅមើលថាតើមានអាហ្នឹងដូចគ្នាដែរឬអត់និយាយព្រោះវា clear មានន័យថាឈ្មោះនៃរឿងឬក៏ full name និយាយបើសិនជាយើងនិយាយជាភាសាអង់គ្លេសស្រួលយល់គឺវាថា full name របស់យើងគឺដាក់មកគឺស្រដៀងគ្នាឬក៏អាចដូចគ្នាជាមួយនឹង sub title ដែលគេបដល់ឲ្យយើងអញ្ចឹងខ្ញុំសូមទៅរកនៅសព្ទថែធោះដែលមានអញ្ចឹងខ្ញុំចូលទៅ page ទី2ដើម្បីស្វែងរកឲ្យដូចគ្នា ហើយលោកអ្នកខ្លះមួយចំនួនមានផលលំបាកផងដែរដោយសារតែលោកអ្នកដោនឡូតមកហ្វ াইল នីមនោះគឺពុំមានភាពច្បាស់លាស់ឬក៏ពុំមានដាក់បង្ហាញឲ្យដូចជាអ្វីដែលខ្ញុំបានបង្ហាញទៅទេជាងបែសិនជាយើងមើលទីនេះបែសិនជាយើង scroll ចុះមកក្រោមតិចទៀតយើងនឹកឃើញនៅទីនេះគឺគេដាក់ថាដូចខេបបែបជាមួយនឹងអ្វីដែលយើងបានមើលទៅអ្វីដែលខ្ញុំបានដោនឡូតផ្សេងពីអីនោះបំបញ្ញម៉េចហិញចឹងចឹងខ្ញុំនៅពេលដែលខ្ញុំ ជួបនៅ file មួយដែលជែកលាក់រួចមកហើយនោះអញ្ចឹងខ្ញុំចុចវាមកដើម្បីចូលទៅកាន់ phage មួយទៀតក្នុងអឺដើម្បី download អញ្ចឹងចេញមកហើយអញ្ចឹងគេដាក់ថា download zip ជីធំបាទបើមិនជាការពីមុននៅពេលដែលខ្ញុំចូល website នេះខ្ញុំមិនចាំបាច់ទៅចុចនៅត្រង់ download zip ទីបើមិនយខ្ញុំចុចពាក្យថាកន្លែងនេះគឺមានវាអាចមាន subtitle ឬអាចមានពាក្យផ្សេងៗដែលអាចមាន file name ក្រៅពីឈ្មោះបែបនេះអញ្ចឹងយើងអាចចុចកន្លែងនេះមកហើយវាអូតូម៉ាទិកដោនឡូត file ដរិចឲ្យយើងតែដោយសារតែនៅទីនេះ website នេះឥឡូវគឺតម្រូវឲ្យយើងចុចពាក្យថា download zip អញ្ចឹងយើងអាចចុច download zip មកតែមុននឹង download នៅសັບ laptop ខ្ញុំសូមបញ្ជាក់លោកអ្នកបន្តិចអំពីអ្វីដែលលោកអ្នកត្រូវគួរស្វែងយល់នៅទីនេះគឺជា file movie ដែល support ជាមួយនឹង subtitle មានថាគឺ file movie ដែល subtitle នេះបង្ហាញទៅត្រូវឬក៏ស៊ីគ្នាជាមួយនឹងសាច់រឿងដែលយើងមើលអញ្ចឹងបើសិនជាលោកអ្នករកទៅឃើញថា file name ដូចគ្នាលោកអ្នកអាចចុចទៅឲ្យវាមកដាក់ទៅវានឹងបង្ហាញថាខ្សែរឿងជាមួយនឹង subtitle គឺត្រូវគ្នាតែម្ដងនៅទីនេះត្រូវគឺសម្ដៅទៅលើរອບពេកពេចដៃតួអងនិយាយគឺបង្ហាញនៅ subtitle ត្រូវគ្នាជួនកាលលោកអ្នកដោនឡូតនៅ subtitle មួយចំនួនគឺខុស មានថាវាមានខខតលសតធគឺខខភេវលីាឬកោនេទីដែលត្រូវលូតឧទាហរណ៍ថាតួអង្គនៅក្នុងរឿងនោះនិយាយពីវិបត្តិរួចហើយបានចេញអាសារចេញមកអញ្ចឹងអញ្ចឹងខ្ញុំសូមចូលទៅ folder របស់យើងវិញដើម្បីតើមើលថា file របស់យើងមានឈ្មោះដូចគ្នាឬអត់នៅទីនេះ file របស់យើងមានឈ្មោះថា dev-number4.avi អញ្ចឹងវាសែងយើងចូលទៅនៅទីនេះយើងឃើញនេះកន្លែងគេដាក់ថា dev-number4 ហើយដូចគ្នាអញ្ចឹងបានន័យថា subtitle thol ដែលយើងរកនេះគឺត្រឹមត្រូវអញ្ចឹងយើងដោនឡូតយកតែម្ដងអញ្ចឹងខ្ញុំចុចដោនឡូត zip មកដើម្បីដោនឡូតនៅ subtitle ហើយបើបសិនជាពេចនេះបានចេញមកហើយយើងគ្រាន់តែរង់ចាំបន្តិចវានឹងលួចផ្ទះមួយឲ្យយើងដោនឡូតតែម្ដងដោយសារតែខ្ញុំប្រើប្រាស់នៅ internet download manager ឲ្យខ្ញុំបានដោនឡូត file នេះម្ដងរួចមកហើយអញ្ចឹងវាចេញផ្ទះមួយប្រាប់ខ្ញុំថាខ្ញុំបានដោនឡូតរួចហើយតើខ្ញុំចង់ដំរូបបន្តទៀតឬអត់ ជាងខ្ញុំមិនចាំបាច់ដោនឡូតទៀតដល់សារខ្ញុំដោនឡូតរួចមកហើយនេះនៅទីនេះខ្ញុំគ្រាន់តែបង្ហាញលោកអ្នកអំពីរបៀបនៃការដោនឡូតតែប៉ុណ្ណោះហើយបើសិនជាលោកអ្នកមើលព្រះប្រាស្រ័យនៅអ៊ីនធឺណិតដោនឡូតមេនេជឺទីលោកអ្នកគ្រាន់តែរងចាំបន្តិចដូចគ្នាអំបញ្ញវិញយើងនឹងចេញផ្ទះមួយឲ្យយើងសេវ file លោកទៅកាន់ទីតាំងណាមួយអញ្ចឹងដូចសិនតែខ្ញុំដោនឡូតវារួចមកហើយខ្ញុំបិទវាមកវិញហើយខ្ញុំចូលទៅយក file file លោកដើម្បី ប uh, ម <laughs> ្រដាក់បង្ហាញជាមួយនឹងខ្សែពីយូនរបស់ខ្ញុំដោយសារតែខ្ញុំដោនឡូតរួចមកហើយនោះអញ្ចឹង file ដែលដោនឡូតមកគឺស្ថិតនៅក្នុង download compress អញ្ចឹងនៅពេលខ្ញុំដោនឡូតរួចមកហើយនោះខ្ញុំគ្រាន់តែយក file បម្រដាក់ជាមួយទៅនឹង movie របស់ខ្ញុំមកមានថាខ្ញុំទាញចូលទៅក្នុង file និង folder ជាមួយគ្នាហើយសូមឲ្យខ្ញុំ extract វាចេញមក โอเคឥឡូវវិញគឺបាទអិចតាក់ហើយខ្ញុំសូមលុបនៅ file zip និង file .nfo នេះចោលព្រោះវាមិនមែនជា file ដែលយើងត្រូវការនោះទេដូច្នេះសូមមើលថានៅទីនេះគេដាក់ថា subtitle ហើយនៅទីនេះគឺជា file movie របស់យើងអញ្ចឹងសួរថាតើនៅពេលដែលយើងដាក់ហើយតើយើងបើកខ្សែភាពយន្តយើងទៅតើវាបង្ហាញនៅ subtitle នោះទេដូច្នេះខ្ញុំសូមបើកវាមកដើម្បីបង្ហាញលោកអ្នកថាតើវាបង្ហាញនៅ subtitle ឬអត់ ចុះខ្ញុំសូមចុចទៅមុខអស់ឆ្ងាយបន្តិចដើម្បីដល់ត្រង់ទូអង្គនិយាយលក្ខញ្ញជាងគេខ្ញុំថានៅពេលទូអង្គនិយាយគឺគ្មាននៅអសរបង្ហាញចេញមកទេខ្ញុំសូមបិទមកវិញហើយដូច្នេះដើម្បីឲ្យវាបង្ហាញចេញនៅអសរព្រមជាមួយតំណងខ្សែភាពយន្តរបស់យើងដំណើរការនោះយើងត្រូវដាក់ឈ្មោះខ្សែភាពយន្តរបស់យើងជាមួយនឹង subtitle ឲ្យដូចគ្នាបិទតែម្ដងហើយចំណាយឯ Uh, extension វានេះគឺយើងពុំចាំបាច់ខ្វាយខ្វល់ទេអញ្ចឹងបើសិនជាខ្ញុំបើកមកវិញម្ដងទៀតវានឹងឃើញថាខ្សែពីយូនេះគឺមាន subtitle តែម្ដងលោកអ្នកបានឃើញហើយមានថារាល់តួអង្គនីយគឺលោតចេញអសហើយយើងបានឃើញតែម្ដងខ្ញុំសូមបិទវាមកវិញ ហ uh, Là uh, uh, ើយមុននឹងបញ្ចប់នៅអ្វីដែលខ្ញុំបានបង្ហាញនេះខ្ញុំសូមបញ្ជាក់ប្រាប់លោកអ្នកបន្តិចចំពោះបញ្ហាមួយចំនួនដែលអាចកើតមានឡើងដោយសារនៅទីនេះខ្ញុំបានປັບປ rost នៅកម្មវិធី Game Player អញ្ចឹង Game Player វា support នៅ file ភាច្រើននៃ subtitle ដូចជាគឺស្បីតើនៅទីនេះ file tech tech file ក៏វា support បង្ហាញនៅ subtitle ដែរប៉ុន្តែដោយសារតែ អ្នកមួយចំនួនប្រហែលប្រះនៅកុំ플레이យទិអាចគាត់អាចប្រះនៅ Windows Media Player ឬក៏កម្មវិធីផ្សេងៗទៀតនោះអញ្ចឹងកម្មវិធីខ្ញុំកត់ថាកម្មវិធីជាច្រើនគឺ support ជាមួយនឹង subtitle តែជាពូ Windows Media Player ពុំទាន់ support នៅ subtitle នោះទេអញ្ចឹងដើម្បីឲ្យវា support បានលោកអ្នកត្រូវការ software ចំណួយបន្ថែមដើម្បីបង្ហាញសាប់តេតលជាមួយនៅក្នុង Windows Media Player តែនៅទីនេះបើសិនជាយល់អស់លោកអ្នកអាចដោនឡូត Gom Player ដើម្បីមកប្រប្រាស់ក្នុងការចាក់នៅខ្សែពីយុរបស់យើងទោះណាអញ្ចឹងបើសិនជាលោកអ្នកជួបប្រទះនៅបញ្ហាមួយចំនួនដែលពួកអាចបង្ហាញនៅសាប់តេតលលោកអ្នកសូមសង្កេតទៅលើ extension របស់ file ពីច្រណែន extension របស់ file គឺ file សាប់តេតលគឺ s o t មាន file subtitle របស់ movie របស់យើងពេលខ្លះ file subtitle របស់ movie របស់យើងអាច extension ជា .sub ឬក៏អ្វីផ្សេងទៀតអញ្ចឹងបើសិនជាខ្ញុំ rename វាឲ្យខ្ញុំបើក movie នេះមកវិញគឺនៅឃើញដដែលវាស្អាតថាកាលពីពេលមុននោះខ្ញុំបាន rename វាតែនៅ extension .txt ទេឡើយតែដោយសារតែ ទូនីតិរបស់ game player គឺមានទូនីតិពិសេសមួយឲ្យតែ ፋ លនោះជា ፋ លសាប់ টাই តលមិនថាថាច់ឬក៏អ្វីផ្សេងទៀតគឺវាអាចចាប់ចោះឲ្យបង្ហាញនៅលើខ្សែប្រព័ន្ធយើងបានដូចគ្នាដូច្នេះសរុបមកវិញលោកអ្នកអាចមានលទ្ធភាពចូលទៅកាន់ website ដើម្បី download នៅសាប់ টাই តលលោកអ្នកអាចមានលទ្ធភាពនៅការដាក់សាប់ টাই តលនឹងបង្ហាញនៅលើខ្សែប្រព័ន្ធនៅពេលដែលលោកអ្នកទស្សនា ដឹងខ្ញុំសូមបញ្ចប់តាមមេរៀននេះតែត្រឹមនេះហើយសូមអរគុណចំពោះការតាមដានទូទាំង